ចូលគ្នានៅក្នុងវគ្គបន្តនៃកម្មវិធីរបស់យើងដែលនៅក្នុងវគ្គនេះយើងនឹងមានប្រតិការៈតេតឹងទៅនឹងសេដ្ឋកិច្ចដើម្បីជួយជូនទៅដល់លោកអ្នកដែលឥឡូវជារំងលោកសងងួននឹងជម្រាបជូនចាតេតឹងទៅនឹងព័ត៌មានមួយដែលតេតឹងព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះពាក់ព័ន្ធទៅនឹងវគ្គនិយោគអ្នកវិនិយោគិនបាទរបស់សាធារណរដ្ឋប្រជាមានិតចិនឥឡូវនេះកំពុងតែជួលមកកាន់ប្រជាជាតិកម្ពុជាកាន់តែកើនឡើងបាទដើម្បីស្វែងរក
First Investment Holding Group បាទដែលគណៈប្រតិភូបាទសិក្សាគម្រោងវិនិយោគបាទក្រុងនីងប៉បាទខេត្តជីជាំងបាទមួយក្រុមបាទដែលមានសមាជិក14រូបបានមកបំពេញទស្សនកិច្ចនិងសិក្សាលើលទ្ធភាពគម្រោងវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាចាប់ថ្ងៃទី3ដល់ថ្ងៃទី10ខែធ្នូបាទឆ្នាំ2012នេះហើយគណៈប្រតិភូសិក្សាគម្រោងវិនិយោគក្រុងនីងប៉បាទដឹកនាំដោយលោកលីជូកយ៉ុង បាទលីកុកយ៉ុងបាទតេតៈអភិបាលរងក្រុងនីងប៉បាទខេត្តជីជាំងបាទជាប្រធានប្រតិភូបាទហើយនឹងមានលោកស៊ីស៊ិនឆាវបាទតេតៈប្រធានធនាគារ ICBC បាទប្រចាំសាខាខេត្តជីជាំងបាទនឹងបច្ចុប្បន្នជាសមាជិកគណៈចិនត្រៃបាទនៃសភាជាន់ខ្ពស់ខេត្តជីជាំងបាទអភិបាលឯករាជ្យបាទនៃធនាគារជីសាន បាទនឹងជាអភិបាលបាទឯករាជ្យនៃធនាគារថុងសាងបាទក្រុងនីងប៉បាទនឹងជាអនុប្រធានក្រុមប្រតិភូបាទហើយក្រៅពីនេះសមាជិកគណៈប្រតិភូក៏មានឋានៈដឹកនាំជាពិសេសគឺអគ្គនាយកអគ្គនាយករងបាទនៃបណ្ដាក្រុមហ៊ុនឯកជនធំៗនិងមានសមត្ថភាពនៅក្នុងទីក្រុងនីងប៉ខេត្តជីជាំង បាទដែលបាននឹងកំពុងធ្វើអាជីវកម្មលើវិស័យធនាគារធម្មពលអគ្គិសនីធនធានធម្មជាតិអចលនទ្រព្យវិញ្ញាណភ័ណ្ឌទេសចរឧស្សាហកម្មជាដើមបាទហើយនៅក្នុងជំនួបថ្លែងនៅក្នុងជំនួបជាមួយឯកឧត្តមអង្គញាឆៅអ៊ីនទ័របាទនៅថ្ងៃទី4ធ្នូនាភូមិគ្រឹះឯកឧត្តមភូមិគ្រឹះរបស់ឯកឧត្តមនៅទួលក្រសាំងបាទក្រុងតាខ្មៅខេត្តកណ្ដាលបាទលោកលីគូចុងបាទប្រធានក្រុមប្រតិភូ សិក្សាគម្រោងវិនិយោគក្រុងនីងប៉បានមានប្រសាសន៍ថាគោលបំណងនៃគណៈប្រតិភូបានមកកម្ពុជាលើកនេះគឺចង់សិក្សាឲ្យបានស៊ីជម្រៅនិងគ្រប់ជ្រុងជ្រោយបាទលើគម្រោងវិនិយោគទាំងឡាយនៅក្នុងប្រទេសកម្ពុជាបាទនឹងឈានដល់បង្កើតទំនាក់ទំនងសហប្រតិបត្តិការលើគម្រោងនោះជាមួយដៃគូកម្ពុជាបាទនេះគឺជាដំណើរទស្សនកិច្ចស្វែងយល់អំពីការវិនិយោគបាទនៅក្នុងប្រទេសកម្ពុជាបាទ